ជួនខ្លួនខ្ញុំលើកហាត់បង្គំសុំគោរពឯងសម្ពុតមកកត់ត្រៃភពអង្គព្រះមិនិនពិនលោកាចារ្យប្រអង្គទ្រង់មានណាឲ្យប្រដ័យជាជាតិព្រះលះក្តីប្រាថ្នា ចប់បត់នមស្ការខ្ញុំសន្និដ្ឋានគិតហៅនាងស្រស់ពិសីព្រំផល្លាដឹងជាក់ច្បាស់ជំរៀងជើងចាស់ធ្លាប់ច្រៀងជាប៉ៃអើយក្នុងពរាជាណាចក្រកម្ពុជាសព្វថ្ងៃ បងប្អូនប្រសងកុហកប្រុសស្រីចង់ស្ដាប់សំដីយើងចឹងដែរបើចឹងរៀបរយទំនៀមទំនុកដាក់ទុកតាសួរមកបោកកុំឲ្យសៅមកយើងជានិងជប៉ីជាតិខ្មែររឿងអីកុំអាលខ្មាស ស្ដាប់ទៅយល់ហើយអីទេ
ឆ្ងាញ់សាគ្រឿងផ្ទះរួងរឿងដោយសាស្រីខ្ញុំឆ្លើយសំដីរៀបបីរອບបន្តបន្តបននាងស៊ូមកខ្ញុំប្រាប់ឲ្យហើយស្លោពងទឹកឲ្យតែដាក់ដល់ទឹកដាក់ដល់កឆ្នាំងអានឹងវាសម្រាំងឆ្ងាញ់ហើយផល្លាយសម្លអានោមដាក់កៃទឹកឲ្យតែច្រើនទៅ ឡាននោមសំឡងពងទឹកទោះលងាចព្រឹកដាក់ទឹកអូដល់កឆ្នាំងថានឹងថាយកខ្លាំងជាពិសេសកុំឲ្យយូរហើយបើយើងស្លស្លឹកលងៀងអានឹងយើងត្រូវបងមិនជូរ ឆ្ងាញ់ដោយគ្រឿងផ្ទះរុងរឿងដោយសាស្រីរឿងអីបានជាចាស់លោកថាអញ្ចឹង អត់ថាប់បាត់ដែលរូបខ្ញុំឆ្លើយគួប្រាប់ផល្លា ពាក្យចាស់ពីដូនពីតាឲ្យយើងពីនិតទីថ្លឹង នារីដែលដឹងអស់កាយដឹងគង់មានពូជមានពង អពផ្ទះរុងរឿងរឹងប៉ឹងគ្រាន់តែពាក្យចាស់លោកថាប៉ុណ្ណឹងយើងក៏អាចដឹងបរោះស្ត្រីពាក្យទៅសណាប់យងដីស្រីយងប្រុសផ្លាជ្រាបចោះបើស្រីណាដែលគេចេះយងដីប្រពន្ធចាប់ដៃគ្នាគ្រាដំបូង ឬជាកមុំព្រំចារីអ្នកចេះគិតអ្នកចេះគូចេះសម្អាតផ្ទះគេដឹងសពអ្វីអ្វីមិនដែលទៅប្រុសណារៀបចំផ្ទះសំបែងអ្វីមានតែស្រីដែលគេចេះគិតគូប្រុសងរកអ្វីពីឆ្ងាយពីឆ្ងាយនឹងខ្ញុំអធិប្បាយជម្រាបផល្លា មិសោមិនចាក់កៃថាអុចនារីដែលជាគំរូអ្នកមានពូជអ្នកមានពងដឹងអស់ដឹងគង់ដឹងគិតដឹងគូផ្ទះនឹងពិតជារុងរឿងហើយលោកមីងលោកពូដោយស្រីគំរូគេចេះរសា
chẳng hãy ban dì sầy miên bùn tục thương nìa bà chọc bọn xa mây ấy lâu nông xa mây xa mây xa mây âu vì tiệm tia dốc nề ri ốc cha vì bốc nề ri trâu chọc bọn trâu chọc ôn hai trâu chì miệt đà trâu chọc mùi bà cát mùi bà xa nề ri na chạy tục đá nề ri nụt tục chì cực bây lặng có thả ban បានរីខ្ចាស់កៃខ្ជាយរាយមានដែតអណ្ដងវខូចវខងផ្ទះមិនស្អាតទេបើចឹងហើយខ្ញុំរីខ្ជាយរេបានយមានសុភាសិតបុរាណស្ត្រីដែលមានពូជមានអម្បោមានវងតកូលដល់ចំណានចេះដឹងអាចយឹកយងទាំងអស់បានយឹកយងរហូតដល់គេហាក់ឋាន ទៅដល់ប្រទេសកាយក៏ថាបានបានជាមានពាក្យបុរាណលោកថានិទានស្ដីអាយេសំឡោឆ្ងាញ់ដោយសារគ្រឿងផ្ទះរួងរឿងដោយសារស្ត្រីអេង ស្វែងទីណៃມັນទៅបងមិនត្រូវទេអពុទ្ធីនឹងមុតខ្លាំងក្រៃនិយាយឲ្យប្រាប់ព្រំផលាបើវុតរនឹងមិនសូវមុតទេអុយខ្ញុំសុំឆ្លើយថាអពុទ្ធនឹងមុតដែរអស់ចាស់ខ្ញុំថាគ្មានអ្វីជាងផ្លែឡាមទេ ថានឹងថាយោត្រូវអាវុធទៅនឹងវមុតទៅណាមិនជួផលឡាយទៅប្រទេសបើមិនហូរឈាមរហាមខ្ញុំឆ្លើយតែប៉ុណ្ណឹងទេអាវុធមុតជាងគេគ្មានអីជាងឡាមហើយហលាត្រូវទៅតាម บ่เรื่องพลายล้ำหมดจริงเก้อ้ายเอ้ยเอ้ยยัยไอ้จังว่าสมหรือเตอ้ายเอ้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 ยเ
mình mây trời tê Công chóng Việt Nam Một tay bóng ai Việt Nam Nóm ta khá mát kê Má hãy đầu một chân mến Ôi thì tha Chẳng phê vì liệt cái lấy phá la sợi xu Ở vụt đầy một chiếc kê phẳng ọc nghe em Chà vụt ấy đánh bó Hãy xa thư chôn sợ trái phá rõ Nhóm bạc mình nâng chê thật prách prốc nghe Chà chẳng lấy ông Lâu kê xu tu ấy tâu thảo vụt đầy một thùm khăn lộc Phá bỏ rộm cừu ni tiên này mọc អវុធដីនឹងមានច្រើនអស្ចារ្យក៏ប៉ុន្តែមានអវុធមួយដែលហៅថាបេសនាវិទ្យព្រះត្រៃលោកនិតបេសនាវិទ្យនឹងប្រែយ៉ាងណាបើនិយាយជាពាក្យសាមញ្ញថាអវុធញុះញង់ខ្លាំងអស្ចារ្យមុតស្អាតមុតបើចឹងខ្ញុំសុំលើករឿងដល់អស្ចារ្យជម្រាបដូនតាបរិហង្សស្ត្រី រឿងហងកូនភ្លោះកាយក្បាលពីរដែលនៅរស់ស៊ីក្បែរស្រះស្រង់អេសលាញ់គ្នាណាស់កូនសัตว์ហងរូបស្រស់ទៅចង់ល្អប្រពៃហងនឹងហើយហងភ្លោះចេះមានការខ្ពង់ខ្ពស់គ្រប់មិត្រី ស្លាញ់ឯគ្នាឯងពេកក្រៃតែអាស្រ័យនៅក្នុងស្រះថ្លាផលាចាំស្ដាប់រឿងនឹងឲ្យពិតអ្នកប្រាជ្ញបណ្ឌិតលោកបានត្រាយហើយចាជាមានប្រសាទខ្ញុំមានក្អែកមួយមកពីឆ្ងាយចង់បំបែកហងបាក់សាឲ្យបែកឲ្យបាក់ឲ្យព្រាត់ឲ្យព្រាយឲ្យខ្ទេចខ្ចាត់ខ្ចាយរូបអាត្មា គេមានអបាយកលអស្ចារ្យគឺថាទុកសັບហងមកខាងសັບនឹងមិនដឹងលឺថាអ្វីហងបាមួយមនុស្សស្ដីសួរថ្នែប្រុសសំឡាញ់អ្នកកាយចូលប្រាប់អញតើក្អែកមកប្រយាយប្រាប់រឿងយ៉ាងមិនខ្លះលឺមិនច្បាស់ក៏មិនបានបកស្រាយថាមិនដឹងទេលោកបងអើយ มันลือจำลายท่าเอาไว้บันใจใจมอกสับดักแต่เจี๊ยห้องมาคางตีดห้องมาคางก็ฉลีดนึกในชงอลตีมวยตีปีตีใบเต้าจะดอลดอลสับเลิกตีใบแต่ประหยัดจังอุบายกอลขมังมาคางคือสัตว์ห้องปุ่มกว่าใบ ហងចេះតែសាក់សួរគ្នាមានការមិនទុកចិត្តមិនទុកអជាស្រ័យបានគិតបានគូបីថ្ងៃកំពុងតែស្រ័យសប្បាយណាស់តែដល់មិនដឹងមិនដឹងជាក្អែកនឹងថាយ៉ាងណាមកទៅជាមិនទុកចិត្តខ្លួនឯងពីអាត្មា សំកុកសំកលគួឲ្យប្រទះចៃដនគ្រោះកៃថ្នាក់គេចង់ឲ្យបែកបាក់ពិតប្រកបណាស់ហងទាំងពីរក្តៅក្រហាយមិនដឹងឲ្យច្បាស់ស្មានថាអ្នកមកខាងបែកចិត្តពីខ្លួនសួរមិនដឹងសួរមិនដឹងប្រឹងសំកុករហូតថ្ងៃបី គូអសូហងបាក់សៃមើលឃើញតាគៀតផលិតតាគួនស្រះស្រង់កំពុងទៅរងថ្លាតែអាត្មារបស់តៃខ្លួនធ្លាប់ស្រឡាញ់ដូចបងហើយដូចប្អូនតើឥឡូវមុននឹងសាប់សូនទាំងប្អូនទាំងបងបែកចិត្តដល់ទីណាដល់យូរទៅរើបំរះ ហងទាំងពីរនឹងខឹងនឹងគ្នាណាស់តាំងច្រាស់គ្នាលែងដឹងអីកូនភ្លោះកាយទាំងពីរបាក់បែកខ្ទេចខ្ទីរៀងកាយទៅជាខ្សៃ
nâng mọc bia vây xò bình chạc cài sạch đây mọc thêm bí bẹt xô nà viết cứ bẹt nhủ nhúng á cha à bột đầy nâng thùm mây nà nòm cam crack áo tầng ọc ní đô chì dương cam bùi chìa trâu dương kết cú bì chà ra nà tầng ọc cây ní cùng chữ bẹt nhục cây nhung tầng lai បកស្រាយពីនេះពីណាសអបញ្ជាក់ឲ្យឃើញថាកិរិយាដែលមិនពលបិសុណាវិតកិរិយាមិនពលពាក្យរយរាយឥតប្រយោជន៍ជាកុសលកម្មបត់មួយយ៉ាងធំនេះអង្គព្រះអើបរមគ្រូជាម្ចាស់លោកកុំឲ្យជិះជែកកុំឲ្យមនុស្សយើងអ្នកកាន់ពុទ្ធសាសនាយកមកប្រើការពាក្យបំបាក់បំបែក ថ្ងៃនេះកាយថ្ងៃស្អែកតែយើងបាក់បែកច្បាស់យឹកស្អីព្រះរាជមន្ទូលអង្គសម្ដេចអ៊ូសែនត្រឹមត្រូវពិតប្រកាសណែអើយព្រះអង្គផ្ដាំថាកូនចៅយើងនៅក្នុងរដ្ឋព្រះរាជអាណាចក្រកម្ពុជាសព្វថ្ងៃ មានអ្វីជាងការយើងចេះដឹងពង្រួមពង្រួមជាតិសាមគ្គីឯកភាពឥតឃ្លាតលើផែនដីរឿងធំដុំអ្វីអ្វីវាជារឿងសាមញ្ញធម្មតាព្រះអង្គបានផ្ដាំហើយផ្ដាំទៀតឲ្យជន់រួមជាតិសាមគ្គីយើងមានអត្តសញ្ញាណទាំងអស់គ្នាព្រះរាជាណាចក្រដ៏ខ្លាំងក្លា យើងបន្តអំពីសង្គមរាស្ត្រនិយមមានតែសាមគ្គីជាធំខ្លាំងអស្ចារ្យបើជឿពាក្យបរទេសបំបាក់បំបែកយើងចែកគ្នាច្បាស់ជាខ្លោចផ្សាររឿងនេះរឿងពិតខ្ញុំមិនប្រឌិតដីបងប្អូនដូនតាសម្ដេចប្របីតាទ្រង់ឲ្យហាមប្រាម ใบจังปรุมพลาขยมนิตียนทาเรื่องห้องขบาลปีได้จังบอกไอ้ใบติ๊กตีอ้อยบองโอดเงียดสันดานขยมทาวุฒิขนองโลกอาวุธยุ่งยงน้อมไม่ใบปูปุงเปลี่ยนสามานโดยชนะเลี้ยงกัลยาณแต่สดับปานได้เปียขยมนิตียนหรือเต้ไอเย่ขยมทาวุฒิยุ่งยงทุ่มเลือกเก้ ไม่จดกระพุ่มเปียกยังขยมจุ่มปอรวมดาวสิไรสมโลกบ้านไม่จบใจสิไรแมงกุลครบประการ
ប្រសងកោះយ៉ាងសំខាន់សូមជ្រកក្រុមលុបព្រះបារមីសូមថ្វាយប្រពរសម្តេចព្រះនរោត្តមមុនីនាថសូមពុទ្ធពរទាំង៤កើតមានដល់អង្គចំពលរិទ្ធរាសី ជាអត្តសញ្ញាណខ្មែរទាំងប្រុសស្រីនឹងជ្រកក្រុមប្រមលប់លផែនដីឈៀងស្ពោះទៅអត្តន័យសុភមង្គលសូមជូនពរលោករាជការរាជរដ្ឋាភិបាលដល់ត្រកាលគ្រប់ជនឆ្នាំ ពជាយរះជប់បែកបាក់អណៃអណាក់សូមឲ្យមានជោគជ័យនិស្សិតបណ្ឌិតបញ្ញាវន្តមហាជនទាំងឡាយអ្នកចិត្តអ្នកឆ្ងាយបរោះស្រ្តីអើយយើងមានអត្តសញ្ញាណពិតប្រកបល្អមត់ចត់ពិសេសពិសី ដូច្នេះយើងតាំងនៅស្មារតីក្រមសិលធម៌ពុទ្ធសាសន៍ដ៏មានជ័យអត្តន័យគង់តែយើងបានសុខទៅអនាគតហើយអេសូមឲ្យស្គមស្កាងដូចសម័យអង្គរវត្តណា